ត្រីផុកនៅក្នុងហ៎ចាដល់ពេលទៅគាត់ផុកចាំគ្នាណាគាត់ឃើញក៏គាត់ផុកដែរមុខរបរនេះខ្ញុំធ្វើអស់រយៈពេល33ឆ្នាំហើយនឹងតាំងពីខ្ញុំមានគ្រួសារមកតែបើគិតតាំងពីខ្ញុំនៅជាមួយម្ដាយខ្ញុំគ្រាន់តែអាជីពឆ្លាក់ហ្នឹងវា40ឆ្នាំចាឥឡូវមកដល់ពីខ្ញុំមានគ្រួសារមកដល់ឥឡូវវា32ឆ្នាំជីវភាពវាគ្រាន់តែវាមិនធូរធារខ្លាំងទេអស្ចារ្យទេវាគ្រាន់តែបានតែមករស់ខ្ញុំចង់ឲ្យរាជរដ្ឋាភិបាលហ្នឹងជួយរកទីផ្សារដូចជានៅក្រៅស្រុកក្នុងស្រុកក្តីអញ្ចឹងដើម្បីឲ្យដំណើរជាងតងហ្នឹងសិប្បកម្មធ្វើដោយដៃហ្នឹងឲ្យវាល្អប្រសើរឲ្យមានទីផ្សារឲ្យខ្លាំងអញ្ចឹងណាព្រោះអីអាការងារនេះវាលំបាកណាស់មួយខែបានមានលុយម្ដងมันមានជារៀងរាល់ថ្ងៃដូចអាជីវករផ្សេងទេចាជួនកាលអាចមួយខែកន្លះជួនកាលអាចទៅ2ខែណោះហ្នឹងហើយអញ្ចឹងអារយៈពេលតងំតែឲ្យម្ដងហ្នឹងយើងចេះតែទៅខ្ចីគេទៅជឿបល់គេយកមកដោះស្រាយជីវភាពសិនណាហ្នឹងហើយជាងតឹងវាមានការលំបាកអញ្ចឹងដោយសារមករយៈកាលមកវាអត់មានការនាំចេញអត់មានគេហៅថាទីផ្សារមានអ្នកគ្រប់គ្រងអញ្ចឹងហ្នឹងហើយនិយាយទៅពិបាកដែរព្រោះអីយើងធ្វើអាជីពនឹងបានតាមរស់វាអាចសល់បានអញ្ចឹងណាចាព្រោះអីយើងវាទីផ្សារបានថោកពេកដល់ពេលអញ្ចឹងពិបាករកទីផ្សារអញ្ចឹងយើងចេះតែលក់ចេះតែធ្វើឲ្យបានចាដើម្បីយើងយកលុយមកផ្គត់ផ្គង់គ្រួសារអញ្ចឹងណាខ្ញុំចង់សំណូមពរឲ្យរាជរដ្ឋាភិបាលគាត់ជួយពន្លឿននៃការចុះបញ្ជីការងាររបស់ខ្ញុំធ្វើហ្នឹងណាឲ្យមានទីផ្សារឲ្យបានលឿនដើម្បីពួកខ្ញុំមានជីវភាពកាន់តែល្អប្រសើរទៅមុខទៀតអញ្ចឹងណាព្រោះរាល់ថ្ងៃខ្ញុំពិបាកក្នុងការផ្គត់ផ្គង់គ្រួសារអញ្ចឹងខ្ញុំចង់ឲ្យរាជរដ្ឋាភិបាលគាត់ជួយនៃការងារដែលខ្ញុំធ្វើហ្នឹងឲ្យមានទីផ្សារឲ្យបានច្រើនចាឲ្យមានអតិថិជនដែលគាត់គ្រប់គ្រងខាងហ្នឹងឲ្យបានច្រើនអញ្ចឹងខ្ញុំក៏ជីវភាពខ្ញុំក៏បានគ្រាន់បើទៅមុខដែរ
សួរខ្ញុំឈ្មោះប៊ុនឡុង បាទពូតើទៅនឹងរបររបស់ពូដែលជាជាងចម្លាក់នេះពូមានបើកមុខរបរហ្នឹងរយៈពេលប្រហែលឆ្នាំដល់ពេលនេះពូបាទ ជិត30 ឆ្នាំហើយបាទ ក្នុងការជាជាងចម្លាក់ពូឃើញសកម្មភាពមានផលវិបាកដែរទេឬក៏យ៉ាងម៉េចដែរ មានផលវិបាកដោយសារទិញផលិតផលពីគេមកថ្លៃដល់យើងធ្វើទៅអត់ឡើងថ្លៃនៅតែថ្លៃដដែលបាទ ចំពោះបញ្ហាហ្នឹងតើពូនឹងចង់ឲ្យនេះរដ្ឋាភិបាលជួយរកទីផ្សារក៏ដូចជាជួយយ៉ាងណាឲ្យផលិតផលយើងមានទីផ្សារសម្រាប់តែរដ្ឋាភិបាល ចង់ឲ្យរដ្ឋាភិបាលគិតគូរឲ្យរឿងបញ្ហាហ្នឹងដែរវាក់រឿងទីផ្សារនាំចេញបាទយើងធ្វើទៅលក់ទៅវិញអត់មានទីផ្សារអញ្ចឹងលក់អត់បានថ្លៃបាទ បាទតើទៅនឹងផលិតផលនេះពូតើចង់សួរពូបកក្រោយតិចតើយើងចំណាយពេលធ្វើក្នុងផលិតផលនេះឧទាហរណ៍ថាផលិតផលប៉ុណ្ណេះតើយើងចំណាយពេលប្រហែលថ្ងៃសម្រាប់បានចេញប៉ុណ្ណឹង មកគូ2ខែនោះមកហើយបាទ បាទដល់យើងលក់ចេញបើគិតជាតម្លៃនៃការនាំចូលហើយនឹងលក់ចេញវិញយើងគឺអាចថាបានតម្លៃចំណូលសមរម្យដែរទេពូបាទ ចំណូលហ្នឹងវាចំណេញតិចតួចវាចង់ឲ្យរដ្ឋាភិបាលគិតគូរទៅជាងបានកម្រៃបានច្រើនតិចទៅគាត់គង់ជីវភាពបានខ្លាំងតិចទៅ